OS River Cambodia ឯកទេសជាបាសុភាពសុភ័ក្រនោះដំភាពក្នុងនោះគឺនីក្រិតដែលជាតួកំ plai មានតូចពូកែវោហាចានឹងមានកាយវិការកំ plok កំ plai ក្រមៃកំរាមគួរឲ្យខ្នាញ់ធ្វើឲ្យបងប្អូនគ្រប់គ្នាទស្សនាគ្រប់ពេលវេលានោះហើយមហាជនតែងតែឃើញនីក្រិតនិងភរិយាព្រមទាំងកូនប្រុសស្រីចំនួន3នាក់ចាមានពោពេញដោយសុភមង្គលខ្លាំងមែនទែនដល់ឆ្លៀតពេលពីការងារសិល្បៈដល់រវល់ច្រើននោះនោមតែងតែកំដរភិយានិងកូនកូនដើរលេងចិនិចប៉ុន្តែស្រាប់តែពេលថ្មីថ្មីនេះមានការភ្ញាក់ផ្អើលខ្លាំងមែនទែនដោយនីក្រិនបានបង្ហោះសារដោយមានទំលាយថាភិយាខ្លួនបានផិតក្បត់ចោលកូនប្រុសស្រីទាំង3ដែលហើយក្នុងនោះសារគាត់បាននិយាយយ៉ាងខ្លីថាខ្ញុំយំខឹងម្ដាយខ្លួនជាមនុស្សតែអារម្មណ៍ជាសត្វក្នុងនោះនីក្រិនបានបន្ថែមថាស៊ូនៅជាមួយប៉ាស្រវ៉ាអបបងម៉ាក់ផិតប៉ាម្ដងហើយម្ដងទៀតជូនពរឲ្យគាត់មានក្តីសុខចាស់ជាមួយនឹងរឿងរ៉ាវនេះធ្វើឲ្យមហាជននិងមិត្តរួមអាជីពជាមួយគាត់គឺបង្ហាញនៅការភ្ញាក់ផ្អើលមានការសោកស្ដាយចំពោះរឿងរ៉ាវដែលបានកើតឡើងនឹងអាណិតនីក្រិនជាពុនពេកហើយមានតែការលើកទឹកចិត្តឲ្យគាត់ខំប្រឹងប្រែងបន្តដើម្បីអនាគតកូនទាំង3នាក់របស់គាត់ចា៎បាទអលលស្រីប្រិមិត្តគឺថាហួសចិត្តក៏ប៉ុន្តែក្នុងនោះដែរគឺហាក់ដូចជាមានអារម្មណ៍សោកស្ដាយហើយអាណិតចំពោះនីក្រិនបាទដែលជួបនៅជោគវាសនាគ្រួសារបែបនេះដោយសារអ្វីគឺថារឿងផិតក្បត់នេះសុធាវីមិនត្រឹមតែនៅក្នុងពិភពសិល្បៈសិល្បៈកសិល្បៈការនីយើងទេគឺថារឿងផិតក្បត់នេះមាននៅក្នុងក្រុមគ្រួសារធម្មតាក៏មានក្រុមគ្រួសារដែលមានទ្រព្យសម្បត្តិហោហៀក៏មានក្រុមគ្រួសារដែលជាមន្ត្រីណែជាន់ខ្ពស់មន្ត្រីជាន់ទាបអីរាជការអីលក្ខណៈក៏ចេះផិតចេះក្បត់អីនឹងដែរអញ្ចឹងហើយបានគេថារឿងផិតក្បត់គឺជារឿងធម្មតាបាទវាដូចជារឿងគេហៅថាព្រំលិខិតដែរឬមួយយ៉ាងម៉េចមានបទចម្រៀងគេនិយាយណាអញ្ចឹងគឺថាដោយសារតែមូលហេតុមិនពិតប្រាកដណាដែលយើងអាចដឹងបានទេពីព្រោះថាពាក្យចាស់លោកច្រើននិយាយថាចង្គៀងផ្ទះណាចង្គៀងផ្ទះណាណាវាភ្លឺផ្ទះណានោះបាទប៉ុន្តែបើយើងយកចង្គៀងផ្ទះយើងយកទៅបំភ្លឺផ្ទះគេក៏វាភ្លឺផ្ទះគេដែរហើយបើចង្គៀងនឹងវារលត់បាទក៏វាមិនដឹងភ្លឺយ៉ាងម៉េចដែរវាអស់ប្រេងអញ្ចឹងរឿងរ៉ាវគ្រួសារនេះគឺជារឿងមួយដែលពេលខ្លះយើងមិនអាចសិក្សាយល់ដឹងស៊ីជម្រៅទៅបញ្ហាដើមហេតុនិងមូលហេតុពិតប្រាកដរបស់រឿងរ៉ាវនៃគ្រួសារគេទេគាត់នេះគឺជាការទម្លាយឲ្យដឹងពីនីក្រិនខ្លួនឯងដែលគាត់បានតាមដានម្ដងហើយម្ដងទៀតគឺថាប្រពន្ធរបស់គាត់នេះគាត់ត្រូវបានគាត់ប្រាប់មកថាផិតក្បត់គាត់ម្ដងជា2ដងហើយបាទអញ្ចឹងម្ដងជា2ដងហើយមិនមានការរៀងចាមិនមានការខ្មាស់អៀនទៅគាត់ទំលាយនៅសារទុកសោករបស់គាត់បែបនេះអញ្ចឹងរឿងនេះគឺផ្ទុះហើយបាទផ្ទុះហួសចិត្តដែលថាប្រពន្ធគាត់ស្អាតណាស់បាទនីក្រិនប្រិមិត្តប្រពន្ធនីក្រិនស្អាតណាស់ហើយរហូតដល់មានចំណងកូនប្រុសស្រី3នាក់ទៅហើយបាទប៉ុន្តែគេថារឿងផិតក្បត់នេះសុធាវីកូន10 20ក៏ដោយមនុស្សប្រុសបើចង់ផិតគឺនៅតែផិតមនុស្សស្រីនឹងហើយបើមនុស្សស្រីនឹងចង់ផិតនៅប្រុសនឹងក៏នៅតែផិតនឹងតែមួយនាទីយល់ទេក៏អាចផិតបានដែរដែលគេថែមតែនិយាយនោះបាទអញ្ចឹងហើយបានមានពាក្យចាស់មួយទៀតលើកឡើងថាបាទគេថាកុំទុកចិត្តមេឃកុំទុកចិត្តម្ដាយអញ្ចឹងហ៎បាទទុកចិត្តមេឃមិនទុកចិត្តផ្កាបាទកុំទុកចិត្តមេឃកុំទុកចិត្តផ្កាយកុំទុកចិត្តម្ដាយថាគ្មានបំណុលកុំទុកចិត្តអីគេថាមានសហាយបាទកុំទុកចិត្តប្រពន្ធថាគ្មានសហាយកុំទុកចិត្តម្ដាយថាគ្មានបំណុលណាសំទោសប្រិមត្តជាប់មកតិចហ្នឹងហើយអញ្ចឹងផិតក្បត់កន្លែងណាក៏មានដែរឥឡូវនេះបាទនិយាយពីថាអាអ្នកដែលតដើមគេបាទឆក់ពីគេហ្នឹងគឺថាពីព្រៀនមកវាអត់មានអាសូរទ្រូងគេតែគេស្រឡាញ់ដែររបស់គេណាបាបប្រកម្មនឹងប្រមាណជាន់អត់ដឹងដែរណាហេបើយកថែមនឹងបាបបាបខ្ញុំមិនដឹងទេណាតែបើអាឆក់របស់គេអារបស់គេហើយនឹងអានឹងផាច់បាបធ្ងន់រក់អវជ័យអីប៉ុណ្ណឹងសុធាវីដែលធ្លាប់ដណ្ដើមសងសាពីគេអីទេអត់ទេមានតែគេមិនទៅតាមអ
miền đất kia tao chơi vì vô tới cho nên đại kia sẽ lái nhưng mà tới kia mình thay dương phật các bạn thế ấy số chơi vì miền dưới đây cá thế của miền trên phòng cho đại phật đấy hãy cho đại miền song xa để phật dương này ấy như trong trong tôi đi với mất luôn cùng phong đại mưa đại và lại ấy thì vậy lo bé lo chụp rương ra ở nông thế phật các bạn bà chẳng bàn đây thà rừng phật tử bắt mình bên chỉ rừng thò mà ra thế bà còn tay mà nuôi mua chụp nuôi còn bàn chụp vật tét không chỉ vứt to luôn bỏ quật chạy sai cứ nơi cần đi ai bà anh chẳng à khơi cho bàn trăm đã nát không phải phải nơi không chỉ vứt sao là bà bàn đôi bàn cả sơn sai sơn xong promai promol đầm bay cốt cung con cua sa thay là sa cốt cung cua sa đầm bay sẽ mình cột bà hay bà bốn hay ta miên sầm rõ sọ cha chai hay tập đây nâng cả tưa hay tập đây nâng cắn nế rồi có mình ban bằng pinh nữa ở đây là chia sẻ cái đây ca rồi bỏ bà bốn nâng đất đó bà mình pinh chất mình có bà xá bà bốn phát tay mà đòn bà anh ấy cứ dương ban tâm tại bò đồng miên tổng lê bì nì kran tê dương mình toàn ban bò đồng miên bằng phlư bì bà bốn đồ rò bò nì kran tê chả mơ ngay lửa nghiệp nâng rưu có sai khẳng sai ấy đăng thà bà bốn quạt trao tọp dàng mạch với nhau đàm bày bà chạy chun đò lò lô lô sợi bà mất gà đôi chứ mà hạ chân tệ tôn tên nâng ca tổng lê thà chỉ ca phất cơ bót rò bò bà bốn lúc nì kran tê chẳng rong chả mơ bà bốn quạt bò sai dàng mạch bà